ចុះចិត្តដែរចិត្តមានមែសុខសុខថាចុះចិត្តគេចុះចិត្តមានតែគន់ដែរបានហើយបានហើយបាយយល់ដែរវាដូចជាលឿនទេសបបញ្ចប់ត្រាមកឃើញលួចមើលគេយូរហើយតែអូក្រឡាមិនព្រមវាចាប្រាប់មុនចង់ថាខ្ញុំក៏ចូលចិត្តដែរ Vậy mà style luôn anh.